បាទគោរពជំរាបសួរដល់ពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចង់ចែករំលែកនៅបាទចំណេះដឹងខ្លះទៅដល់ឲ្យបងប្អូនបានដឹងបាទថ្ងៃនេះដែរគឺបងប្អូនចង់ប្រាប់ពីបាទតម្រុយឆ្នោតរបស់បងប្អូននិងលទ្ធផលឆ្នោតសម្រាប់ថ្ងៃទី19ណាបងប្អូនណាអញ្ចឹងទៅមុននឹងមើលតម្រុយឆ្នោតបងប្អូននឹងលទ្ធផលឆ្នោតថ្ងៃទី19បាទសូមចាត់បងប្អូនម្នាក់មួយចុច Subscribe បាទចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃផងដែរណាបងប្អូនហើយក៏អរគុណណាស់សម្រាប់ទឹកចិត្តបងប្អូនដែលថាបានចូលមើលនៅវីដេអូបងប្អូននិងគាំទ្រនៅ Channel បងប្អូនជារៀងរហូតមកណាបងប្អូនបាទអញ្ចឹងទេគឺបងប្អូនចង់ប្រាប់អំពីលទ្ធផលឆ្នោតកាលពីម្សិលមិញបន្តិចណាបងប្អូនដែលចេញសម្រាប់ថ្ងៃទី19បាទអញ្ចឹងទេយើងមើលលទ្ធផលឆ្នោតជាមួយបងប្អូនទាំងអស់គ្នាណាសម្រាប់ថ្ងៃទី19ណាបងប្អូនបាទនេះថ្ងៃទី19ណាបងប្អូនណាសម្រាប់ថ្ងៃទី19បាទប៉ុស A លេខសម្រាប់លេខ2ខ្ទង់ណាបងប្អូនសម្រាប់លេខ2ខ្ទង់គឺមាន12ណាបងប្អូនប៉ុស A លទ្ធផលចេញលេខ12បាទហើយចំណែកប៉ុសក្រោម B C D បាទចំណែកប៉ុស B គឺ88ប៉ុស C គឺ07ប៉ុស D គឺ87ណាបងប្អូនបាទហើយចំណែកលេខ3ខ្ទង់ណាបងប្អូនចំណែកលេខ3ខ្ទង់គឺប៉ុស B គឺ884ប៉ុស C គឺ407ប៉ុស D គឺ840កុដណាបងប្អូនបាទលទ្ធផលឆ្នោតពេលម៉ោង 4:30 នាទីសម្រាប់លេខ3ខ្ទង់ដែលបងប្អូនប្រាប់មិញណាបងប្អូនណាដែលក៏អត់ដឹងអាចស្ដាប់បងប្អូនបានណាលទ្ធផលឆ្នោតសម្រាប់ថ្ងៃទី19បាទចំណែកប៉ុស A គឺ818ណាបងប្អូនណាលេខ3ខ្ទង់បាទអញ្ចឹងទេយើងមើលលទ្ធផលពេលល្ងាចម៉ោង 6:30 នាទីម្ដងទៀតណាបងប្អូនណាបាទបាទសម្រាប់ម៉ោង 6:30 នាទីលទ្ធផលឆ្នោតប៉ុស A បាទវាមាន4ប៉ុសណាបងប្អូនប៉ុស A គឺមាន85លេខ2ខ្ទង់ណាបងប្អូន85 37 52 50កុដណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ345 359និង475ណាបងប្អូនលេខ3ខ្ទង់បាទហើយសម្រាប់ប៉ុស B CD ប៉ុស B គឺមាន9កុដប៉ុស C 98ប៉ុស D 98 2ប៉ុសណាបងប្អូនណាប៉ុសបាទ98មាន2ប៉ុសសម្រាប់ប៉ុស CD ណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺមានប៉ុស B 903ប៉ុស C 398ប៉ុស D 039ណាបងប្អូនបាទលទ្ធផលពេលម៉ោង 6:30 នាទីបាទបងប្អូនអាចមើលជាមួយបងប្អូនបានណាបាទអញ្ចឹងទេបាទបងប្អូនអាចទៅមើលតម្រុយឆ្នោតបងប្អូនសម្រាប់ថ្ងៃទីបាទ20បងប្អូនធ្វើមានតម្រុយឆ្នោតល្អឲ្យសម្រាប់បងប្អូនលេងបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចទៅណាចំណាយពេលប្រហែលជា5 6 7នាទីទៅណាបងប្អូនបាទកុំរំលងណាបងប្អូនណាបាទជួយមើលតម្រុយឆ្នោតទាំងអស់គ្នាបាទអញ្ចឹងយើងទៅមើលតម្រុយឆ្នោតទាំងអស់គ្នាណាបងប្អូនឆ្នោតបងប្អូនបាទសម្រាប់តម្រុយឆ្នោតបងប្អូនថ្ងៃទី19បាទកាលពីម្សិលមិញគឺមានចូលមួយក្របណាបងប្អូនបាទគឺចូល37ណាបងប្អូនណាតែចូលពេលល្ងាចបាទចូលបានលេខត្រង់មួយក្របណាបងប្អូនបាទនេះគឺសម្រាប់តម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញថ្ងៃទី19បាទគឺចូលមួយក្របបាទអញ្ចឹងទៅយើងមើលតម្រុយថ្ងៃទី20សម្រាប់បងប្អូនយកទៅលេងណាបងប្អូនណាបាទបាទបងប្អូនសម្រាប់ថ្ងៃទី20នេះគឺបងប្អូនមានលេខ2ខ្ទង់6ក្របសម្រាប់ឲ្យបងប្អូនយកទៅលេងទៀតណាហើយលេខនេះគឺភាគរយល្អដែលបងប្អូនឲ្យណាបងប្អូនណាចម្រាញ់លេខល្អឲ្យបងប្អូនបាទអញ្ចឹងទៅយើងតាមដានជាមួយបងប្អូនទាំងអស់គ្នាណាបងប្អូន
បាទមាន23ណាបងប្អូនណា57 71 91 19 42ណាបងប្អូនបាទចឹង6ក្របនេះគឺបងប្អូនចម្រាញ់លេខល្អៗឲ្យបងប្អូនលេងណាបាទហើយចំពោះលេខពិសេសគឺបងប្អូនឲ្យ3ក្របណាបងប្អូនណាបងប្អូនរើសយកលេខភាគរយដែលល្អបាទគឺមាន3ក្របគឺមាន71 23 57ណាបងប្អូនបាទគឺមាន3ក្របនេះហើយសម្រាប់លេខនេះគឺបងប្អូនឲ្យបងប្អូនលេងបានទាំងថ្ងៃទាំងយប់បាទយកទៅលេងទាំងថ្ងៃទាំងយប់គុណប៉ុសណាបងប្អូនណាយកទៅលេងគុណប៉ុសបាទហើយសម្រាប់លេខអូខ្ទង់គឺមានបាទមានខ្ទង់20ខ្ទង់7ណាបងប្អូនណាបាទខ្ទង់20ខ្ទង់7ភាគរយល្អដូចគ្នាណាថ្ងៃនេះគឺខ្ទង់20ខ្ទង់7ភាគរយល្អបាទសម្រាប់លេខ2ខ្ទង់នេះបាទបងប្អូនអាចយកទៅលេងបាទយកទៅលេងគុណប៉ុសបានណាបងប្អូនបាទហើយបងប្អូនក៏មានលេខ3ខ្ទង់ដែរ2ក្របណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់គឺមាន2ក្របឲ្យបងប្អូនយកទៅលេងទាំងថ្ងៃទាំងយប់ដូចគ្នាណាបងប្អូនបាទអញ្ចឹងចូលទៅតាមដានជាមួយបងប្អូនបាទសម្រាប់លេខ3ខ្ទង់គឺមាន9 18ណាបងប្អូនណាបាទហើយនឹង4 73បាទសម្រាប់លេខ3ខ្ទង់នេះបងប្អូនអាចយកទៅគុណលេខបូកប៉ុសណាបងប្អូនលេងបានទាំងថ្ងៃទាំងយប់ណាបងប្អូនណាបាទលេងបានទាំងថ្ងៃទាំងយប់សម្រាប់លេខ3ខ្ទង់ដែលបងប្អូនឲ្យនេះហើយភាគរយល្អណាបងប្អូនបាទហើយបងប្អូនណាដែលគាត់បាទចង់ដឹងពីព័ត៌មានតម្រុយឆ្នោតបាទខ្លះបងប្អូនអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនណាបាទឬក៏បងប្អូនអាចចុចនៅក្រោមវីដេអូបងប្អូនគឺមានបងប្អូនដាក់នៅក្នុង description បាទខាងក្រោមវីដេអូបងប្អូនគ្រាន់តែចុចកន្លែងសញ្ញាបាទសញ្ញាព្រួញចុចទៅក្រោមទៅគឺបងប្អូនឃើញចុចទៅអូសទៅក្រោមនោះឃើញបងប្អូនដាក់សញ្ញាបាទសញ្ញាចង្អុល3ត្រេណាបងប្អូនណាអញ្ចឹងមាន YouTube និងមាន Facebook បាទហើយនឹងមានលេខបាទលេខទូរស័ព្ទបងប្អូនផងដែរអញ្ចឹងទេបងប្អូនអាចចូលទៅ add Facebook បងប្អូននៅក្នុងបាទ description ក្រោមវីដេអូបងប្អូននេះបាទនឹងចង់ដឹងពីព័ត៌មានលម្អិតនៅតម្រុយឆ្នោតណាបងប្អូនណាអាចសាកសួរបានបាទអញ្ចឹងទេគឺការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី20នេះគឺមានតែប៉ុណ្្នេះឯងណាបងប្អូនបាទអញ្ចឹងទេបាទបងប្អូនសូមជម្រាបលាសិនណាជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃទី20នេះបាទ